ជំរាបសួរបងប្អូនសូមស្វាគមន៍មកកាន់ Channel Sleuk Teuy នៅថ្ងៃនេះនាងខ្ញុំសូមបង្ហាញជូនបងប្អូនអំពីរបៀបធ្វើត្រីកន្ធរប្រឡាក់ចាត្រីកន្ធរប្រឡាក់ដែលនាងខ្ញុំយកមកបង្ហាញជូនបងប្អូននៅពេលនេះជាត្រីកន្ធរប្រឡាក់ដែលមានរសជាតិប្រៃឬក៏រសជាតិប៊ីចេងចានាងខ្ញុំមិនប្រើរសជាតិផ្អែមទេហើយនៅក្នុងវីដេអូមួយនេះនាងខ្ញុំក៏បង្ហាញជូនបងប្អូនអំពីតិចនិចធ្វើយ៉ាងណាប្រឡាក់ត្រីកុំឲ្យហើមសាច់ចាដូច្នេះមុននឹងចាប់ដើមចូលដល់វិធីធ្វើសូមបងប្អូនកុំភ្លេចជួយចុច like share subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗពី Channel របស់នាងខ្ញុំដូច្នេះសូមបងប្អូនមើលគ្រឿងផ្សំជាមួយនាងខ្ញុំទាំងអស់គ្នានៅពេលនេះគឺនាងខ្ញុំប្រើត្រីកន្ធរចំនួន1គីឡូកន្លះជាត្រីដែលបានធ្វើស្អាតនិងកាត់ក្បាលរួចហើយអំបិលចំនួន90ក្រាមហើយនិងម្សៅស៊ុបចំនួន50ក្រាមចាដូច្នេះគ្រឿងផ្សំសម្រាប់ប្រឡាក់ត្រីកន្ធរនៅពេលនេះគឺមានតែពីរមុខទេគឺអំបិលហើយនិងម្សៅស៊ុបបើសិនជាបងប្អូនញ៉ាំប៊ីចេងបងប្អូនអាចប្រើប៊ីចេងចំនួនម្សៅស៊ុបបាននេះគឺជាត្រីកន្ធរដែលនេះខ្ញុំបានទិញមកពីផ្សារឲ្យគេធ្វើរួចហើយដោយកាត់ក្បាលនិងស្រកាស្អាតហើយក៏ប៉ុន្តែអ្នកលក់ធ្វើត្រីឲ្យយើងអត់ស្អាតបាន 100% ទេជាពិសេសគឺស្រកាត្រីតែម្ដងរាល់ពេលដែលនេះខ្ញុំទិញត្រីកន្ធរឲ្យគេធ្វើរួចហើយនៅពេលដល់មកដល់ផ្ទះគឺនាងខ្ញុំត្រូវតែកោសស្រកាលាងឲ្យស្អាតបន្ថែមតទៅទៀតបើសិនជាបងប្អូនអត់មានខ្នោសដូចនាងខ្ញុំទេយើងអាចប្រើកំបិតនោះក៏បានដែរចាកោសបន្ថែមទៀតទៅជាពិសេសនៅត្រង់ខ្នងហើយនឹងពោះត្រីតែម្ដងចាគឺស្រកានៅច្រើនត្រីកន្ធរប្រឡាក់ដែលមានរសជាតិប្រៃនេះនៅពេលដែលស្ងួតហើយយើងយកទៅចម្អិនយើងអាចទទួលទានជាមួយនឹងស្វាយទុំអលឹកទុំជាពិសេសគឺបានជ្រលក់ជាមួយនឹងទឹកខ្មេះស្ករទៀតគឺកាន់តែមានរសជាតិឆ្ងាញ់មែនតើនៅក្នុងចុងវីដេអូនេះនាងខ្ញុំនឹងបង្ហាញជូនបងប្អូនអំពីរបៀបលាយទឹកខ្មេះដើម្បីជ្រលក់ជាមួយនឹងត្រីកន្ធរឬក៏ត្រីណាដែលមានរសជាតិប្រៃការប្រឡាក់ត្រីកន្ធរនេះបងប្អូនអាចកែច្នៃបន្ថែមរសជាតិបើសិនជាបងប្អូនចង់បានរសជាតិផ្អែមបងប្អូនអាចយករូបមន្តអំពីការប្រឡាក់ត្រីងៀតដែលមានរសជាតិផ្អែមរបស់នាងខ្ញុំយកទៅប្រឡាក់ត្រីកន្ធរនឹងបាននាងខ្ញុំនឹង copy link អំពីរបៀបធ្វើត្រីងៀតផ្អែមនឹងចូលទៅក្នុង description box ដូច្នេះបើសិនជាបងប្អូនចង់ប្រឡាក់ត្រីដែលមានរសជាតិផ្អែមបងប្អូនអាចយករូបមន្តរបស់នាងខ្ញុំនឹងបានត្រីកន្ធរដែលបានធ្វើស្អាតរួចហើយគឺយើងត្រូវតែដាក់សម្រស់ឲ្យស្រស់ទឹកជាមុនសិនមុននឹងយកទៅប្រឡាក់វិធីនៃការដាក់សម្រស់ត្រីឲ្យស្រស់ទឹករបស់នាងខ្ញុំគឺនាងខ្ញុំដាក់ត្រីដោយកាប់ក្បាលចុះខាងក្រោមចាធ្វើបែបនេះគឺត្រីរបស់យើងវាស្រស់ទឹកលឿនបានល្អក្រោយពេលដែលបានដាក់ត្រីសម្រស់ឲ្យស្រស់ទឹករួចហើយគឺនាងខ្ញុំចាប់ផ្ដើមយកត្រីហ្នឹងមកឆូតចាចំពោះត្រីមួយគឺមួយឆ្នូតកំបិតនឹងតែម្ដងបើសិនជាត្រីកន្ធរធំបងប្អូនអាចឆូត2ឆូតក៏បានដែរចានេះគឺជាគ្រឿងផ្សំដែលត្រូវប្រឡាក់ត្រីគឺមានអំបិលហើយនិងម្សៅស៊ុបនាងខ្ញុំនឹងលាយគ្រឿងផ្សំទាំងពីរមុខនោះមានអំបិលហើយនិងម្សៅស៊ុបច្របល់ចូលគ្នាឲ្យសព្វសាច់មុននឹងយកទៅប្រឡាក់ជាមួយនឹងត្រីវិធីដែលច្របល់គ្រឿងផ្សំទាំងអស់ចូលគ្នាមុននឹងប្រឡាក់ហ្នឹងគឺជាវិធីដែលងាយស្រួលហើយចំណេញពេលវេលាសម្ភារៈដែលត្រូវយកមកប្រឡាក់ត្រីគឺត្រូវតែស្អាតស្ងួតល្អចាយើងត្រូវតែជូតជំរះឲ្យស្ងួតមុននឹងយកមកប្រើការដើម្បីប្រឡាក់ត្រីនាងខ្ញុំយកត្រីមកប្រឡាក់ជាមួយនឹងគ្រឿងផ្សំដែលបានច្របល់គ្នានោះម្ដងមួយជាពិសេសនៅត្រង់ពោះត្រីគឺយើងអាចញាត់អំបិលចូលបន្តិចទៅចាដើម្បីឲ្យត្រីរបស់យើងនោះចូលជាតិបានល្អហើយមិនហើមសាច់ស្អុយគន្លឹះនៅក្នុងការប្រឡាក់ត្រីដើម្បីកុំឲ្យសាច់ត្រីអន់ឬក៏ស្អុយខូចហ្នឹងគឺយើងត្រូវតែច្របាច់ត្រីចំនួន2សាឬក៏3សាក្រោយពេលដែលយើងបានប្រឡាក់ជាមួយនឹងគ្រឿងរួចហើយដោយត្រីរបស់នាងខ្ញុំនៅពេលនេះគឺនាងខ្ញុំបានច្របាច់ឡើងចុះចំនួន2ឬក៏3សាហើយការច្របាច់ត្រីគឺយើងត្រូវតែច្របាច់ត្រីម្ដងមួយចាបងប្អូនសូមកុំចាប់ត្រីម្ដង2 3ឬក៏ច្រើនជាងនឹងមកសង្កត់ច្របាច់ត្រីឲ្យសោះការដែលច្របាច់ត្រីម្ដងមួយដូច្នេះគឺធ្វើឲ្យត្រីរបស់យើងនោះចូលជាតិជាមួយនឹងអំបិលបានល្អហើយមិនធ្វើឲ្យត្រីស្អុយឬក៏អន់សាច់នោះទេ ច
នៅក្នុងការប្រឡាក់ត្រីនេះបើសិនជាបងប្អូនចង់បានរសជាតិបន្ថែមដូចជាខ្ញីឬក៏រំដេងឬក៏ម្ទេសបងប្អូនអាចបន្ថែមបានទៅតាមចំណង់ចំណូលចិត្តរបស់បងប្អូនប៉ុន្តែសម្រាប់ការធ្វើត្រីកន្ធោប្រឡាក់របស់នាងខ្ញុំនៅពេលនេះគឺជារសជាតិដើមឬក៏គេហៅថារសជាតិ original របស់ចាស់ទុំយើងតាំងពីដើមមកតែម្ដងចាគឺត្រីនេះនៅពេលដែលប្រឡាក់ហើយគឺមានរសជាតិប្រៃពេលដែលធ្វើត្រីកន្ធោដែលមានរសជាតិប្រៃនៅពេលនេះធ្វើឲ្យនាងខ្ញុំនឹកឃើញដល់អនុស្សាវរីយ៍កាលនៅពីតូចៗនៅពេលដែលបានញ៉ាំត្រីកន្ធោងៀតម្ដងគឺពិតជាមានរសជាតិឆ្ងាញ់មែនតែនចាជាពិសេសគឺបានជ្រលក់ជាមួយនឹងទឹកខ្មេះលាយនឹងស្ករហើយខ្ទឹមឬម្ទេសហ្នឹងគឺថាញ៉ាំបាយអស់ច្រើនមែនតែនចាត្រីរបស់នាងខ្ញុំនៅពេលនេះគឺនាងខ្ញុំច្របាច់បាន2ត្រឡប់រួចហើយនេះគឺជាជុំចុងក្រោយនៅក្នុងជុំចុងក្រោយនេះគឺយើងអាចច្របាច់ដោយលើកត្រីម្ដង2ឬក៏3យកមកច្របាច់ក៏បានដែរពីព្រោះត្រីរបស់យើងច្របាច់មួយនោះបាន2ជុំរួចមកហើយត្រីរបស់យើងអាចចូលជាតិជាមួយនឹងអំបិលបានល្អនេះគឺជាជុំចុងក្រោយនៅក្នុងការច្របាច់ត្រីនឹងមុននឹងរៀបត្រីទុកដោយសារកំឡុងពេលនេះគឺជាកំឡុងពេលដែលជំងឺ Covid កំពុងតែផ្ទុះខ្លាំងម្ដងទៀតនៅក្នុងប្រទេសកម្ពុជាដូច្នេះនេះខ្ញុំព្យាយាមចេញវីដេអូណាដែលតាក់ទងទៅនឹងមុខម្ហូបអាហារដែលយើងអាចធ្វើទុករក្សាទុកបានរយៈពេលយូរថ្ងៃចា2-3ថ្ងៃឬក៏1អាទិត្យជៀសវាងការកាត់បន្ថយការចេញខាងក្រៅត្រីដែលបានរៀបរួចហើយដាក់នៅក្នុងចានដែកដើម្បីផ្អាប់ទុកហ្នឹងនៅសល់ទឹកត្រីគឺយើងអាចយកទឹកហ្នឹងយកមកចាក់ពីលើត្រីដើម្បីឲ្យត្រីរបស់យើងចូលជាតិជាមួយនឹងទឹករបស់ត្រីបន្ថែមទៅទៀតយើងត្រូវតែជូតសម្អាតមាត់ចានដែករបស់យើងឲ្យស្អាតបានល្អមុននឹងបិទថង់ផ្លាស្ទិកដើម្បីផ្អាប់ត្រីរបស់យើងទុកត្រីនេះនៅពេលដែលយើងប្រឡាក់ហើយគឺយើងត្រូវតែយកទៅរក្សាទុកនៅក្នុងទូទឹកកកហ្នឹងចំនួន1យប់ចាត្រីដែលនាងខ្ញុំធ្វើហ្នឹងគឺនាងខ្ញុំប្រឡាក់ពីល្ងាចព្រឹកឡើងបាននាងខ្ញុំលើកត្រីនឹងហាលដោយនៅពេលយប់គឺនាងខ្ញុំយកត្រីហ្នឹងទៅដាក់ក្លាសេនៅក្នុងទូទឹកកកចាគឺទុកក្លាសេនៅកន្លែងត្រជាក់ធម្មតាទេមិនមែននៅកន្លែងដែលកកនោះទេនេះគឺជាត្រីដែលនាងខ្ញុំបានផ្អាប់ទុកចំនួន1យប់រួចហើយចានាងខ្ញុំនឹងលើកឲ្យបងប្អូនមើលគឺអត់មានសាច់ត្រីណាដែលអន់ឬក៏ស្អុយនោះទេចានាងខ្ញុំច្របាច់ទៅគឺសាច់ត្រីរឹងល្អមែនតើជំហានបន្ទាប់គឺការរៀបចំលើកត្រីដាក់ហាលចានាងខ្ញុំប្រើកន្ត្រងឬក៏កន្ត្រកពណ៌ខៀវដោយមានសំណាញ់បិទជិតហ្នឹងដើម្បីហាលត្រីដោយសារខែនេះជាខែដែលមានពន្លឺកម្ដៅព្រះអាទិត្យខ្លាំងដូច្នេះការហាលត្រីរបស់នាងខ្ញុំហ្នឹងតែមួយថ្ងៃទេគឺត្រីរបស់យើងស្រពាប់ស្ងួតបានល្អហើយខណៈពេលដែលហាលពីព្រឹកនៅពេលថ្ងៃត្រង់គឺយើងត្រូវតែរត់ទៅត្រឡប់ត្រីដើម្បីឲ្យត្រីរបស់យើងហ្នឹងស្ងួតបានទាំងសងខាងបានល្អចានៅពេលនេះរៀងល្ងាចហើយនាងខ្ញុំនឹងលើកត្រីដែលបានហាលចំនួន1ថ្ងៃហ្នឹងឲ្យបងប្អូនមើលឃើញថាត្រីស្រពាប់បានល្អគឺនាងខ្ញុំហាលតែមួយថ្ងៃទេគឺយកត្រីដែលមានស្ងួតតែប៉ុណ្្នឹងទេនាងខ្ញុំមិនហាលឲ្យស្ងួតជាងនឹងទេបើសិនជាហាលស្ងួតជាងនឹងនៅពេលដែលត្រីយើងយកទៅអាំងទៅគឺត្រីរបស់យើងវាក្រៀមអត់មានសាច់ញ៉ាំនឹងទេវិធីនៃការរក្សាទុកត្រីប្រឡាក់ឬក៏សាច់ប្រឡាក់របស់នាងខ្ញុំដើម្បីឲ្យទុកញ៉ាំបានយូរគឺនាងខ្ញុំប្រមូលត្រីច្រកទៅក្នុងថង់ដោយប្រើថង់ដែលមានរូតមាត់បិទជិតហ្នឹងច្រកហើយគឺទុកទៅខ្លះសេនៅកន្លែងត្រជាក់ធម្មតាចាការធ្វើបែបនេះគឺយើងអាចរក្សាទុកត្រីបានរយៈពេលប្រហែលជា2ឬក៏3អាទិត្យដែរដោយសារត្រីកន្ធោប្រឡាក់នេះមានរសជាតិរាងប្រៃបើសិនជាបងប្អូនធ្វើតាមរូបមន្តរបស់នាងខ្ញុំមុននឹងយកត្រីនឹងទៅអាំងសូមបងប្អូនយកត្រីនឹងទៅលាងទឹកជាមុនសិនចាដើម្បីឲ្យជ្រះជាតិអំបិលមួយចំនួនមុននឹងយកទៅអាំងបើសិនជាបងប្អូនមានលទ្ធភាពបងប្អូនគួរតែមានម៉ាស៊ីន air fryer មួយនៅក្នុងផ្ទះចាពីព្រោះម៉ាស៊ីនហ្នឹងគឺវាកាត់បន្ថយការប្រើប្រាស់ប្រេងបានច្រើនមែនទែនចាជៀសវាងនឹងការហានិភ័យចំពោះសុខភាពរបស់យើងទៅថ្ងៃមុខត្រីដែលនាងខ្ញុំបានអាំងរួចហើយគឺនាងខ្ញុំទុកមួយអន្លើសិនជំហានបន្ទាប់គឺនាងខ្ញុំបង្ហាញជូនបងប្អូនអំពីរបៀប
លាយទឹកខ្មេះជាមួយនឹងស្ករហើយនឹងគ្រឿងផ្សេងៗទៀតដើម្បីជ្រលក់ជាមួយនឹងត្រីកន្ធររបស់យើងនឹងចាគ្រឿងផ្សំសម្រាប់ធ្វើទឹកខ្មេះស្ករនឹងមានដូចជាទឹកខ្មេះចំនួន1កូនចានចង្កឹះស្ករត្នោត1ស្លាបព្រាបាយម្សៅស៊ុបកន្លះស្លាបព្រាកាហ្វេខ្ទឹមសខ្ទឹមក្រហមដែលបានចិញ្ច្រាំហើយស្លឹកខ្ទឹមដែលបានហាន់ល្អិតៗនិងម្ទេសយើងលាយច្របល់គ្រឿងផ្សំទាំងអស់ហ្នឹងឲ្យចូលគ្នារួចហើយកូរឲ្យរលាយស្ករនិងម្សៅស៊ុបតែប៉ុណ្ណឹងជាការស្រេចដោយសារទឹកខ្មេះរបស់នាងខ្ញុំជាទឹកខ្មេះដែលធ្វើដោយខ្លួនឯងពីស្ករត្នោតដូច្នេះពណ៌រាងខ្មៅបន្តិចចានេះបងប្អូនជាត្រីដែលនាងខ្ញុំបានហាលរួចហើយគឺមានសភាពស្រពាប់ប៉ុណ្ណឹងឯងនាងខ្ញុំលើកជូនបងប្អូនមើលឃើញទេទំនងវាបងប្អូនតែប៉ុណ្ណេះគឺយើងទទួលបានត្រីកន្ធរប្រឡាក់ដែលមានសាច់រឹងល្អមិនហើមមិនស្អុយនោះទេយើងអាចរក្សាទុកញ៉ាំក្នុងកំឡុងពេលដែលកូវីដកំពុងតែផ្ទុះម្ដងទៀតនឹងជៀសវាងការកាត់បន្ថយចេញនៅខាងក្រៅផ្ទះចានេះគឺជាត្រីដែលនេះខ្ញុំបានអាំងអំបញ្ញមិញហ្នឹងលើកជូនបងប្អូនមើលហើយនេះខ្ញុំនឹងហែកត្រីមួយឲ្យបងប្អូនមើលចាថាតើសាច់ត្រីហ្នឹងវាអន់ឬក៏ហើមដែរឬទេចាគ្រប់ត្រីទាំងអស់គឺមិនមានត្រីណាដែលអន់សាច់ឬក៏ស្អុយនោះទេគឺសាច់ត្រីរឹងល្អមែនតែនការដែលញ៉ាំត្រីកន្ធរហ្នឹងគឺនេះខ្ញុំចូលចិត្តខ្លាំងជាងគេនៅត្រង់ពោះហ្នឹងតែម្ដងដោយមានខ្លាញ់តិចតិចញ៉ាំទៅគឺមានរសជាតិឆ្ងាញ់មែនតែនតើបងប្អូនធ្លាប់ញ៉ាំត្រីកន្ធរប្រឡាក់ដែលមានរសជាតិប្រៃឬក៏ត្រីងៀតផ្សេងៗដែលមានរសជាតិប្រៃជ្រលក់ជាមួយនឹងទឹកខ្មេះស្ករបែបនេះដែរឬទេចំពោះនេះខ្ញុំសឹងតែគ្រប់ពេលដែលទទួលទានត្រីប្រឡាក់ដែលមានរសជាតិប្រៃគឺនេះខ្ញុំតែងតែនឹកឃើញឬក៏រកទឹកខ្មេះលីស្ករយកមកជ្រលក់ជាមួយនឹងត្រីការញ៉ាំត្រីប្រឡាក់ជាមួយនឹងលឹកទុំឬក៏ស្វាយទុំហ្នឹងគឺធ្វើឲ្យអាហាររបស់យើងកាន់តែមានរសជាតិឆ្ងាញ់ជាពិសេសគឺស្វាយទុំតែម្ដងដោយសាររដូវហ្នឹងហើយកំឡុងពេលនេះគឺស្វាយនៅក្នុងប្រទេសកម្ពុជាយើងគឺធ្លាក់ថ្លៃកន្លែងខ្លះសឹងតែគ្មានហាងឆេងតែម្ដងដូច្នេះសូមបងប្អូនជួយគ្នានៅក្នុងការទិញឬក៏កែច្នៃម្ហូបអាហារណាដែលធ្វើអំពីស្វាយនឹងចានេះខ្ញុំជ្រលក់ត្រីជាមួយនឹងទឹកខ្មេះហើយលើកជូនឲ្យបងប្អូនមើលតើទំនងឬទេស្រក់ទឹកមាត់ដែរឬទេបងប្អូនចាសូមអរគុណបងប្អូនចំពោះការតាមដានទស្សនាវីដេអូរបស់នេះខ្ញុំតាំងពីដើមរហូតដល់ចប់អំពីរបៀបនៃការធ្វើត្រីកន្ធរប្រឡាក់រសជាតិដើមនៅពេលនេះចំពោះបងប្អូនថ្មីៗដែលមិនធ្លាប់បានចុច Subscribe ដល់ Channel របស់នេះខ្ញុំសូមកុំភ្លេចជួយចុច Like Share Subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗពី Channel របស់នេះខ្ញុំនៅពេលនេះខ្ញុំសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូថ្មីៗក្រោយៗជាបន្តទៅទៀត